សួស្តីបងប្អូនមួយមួយតាំងតែគាត់ប្រើនៅ SL Smartphone របស់យើងបាទថ្ងៃហ្នឹងទទួលបាន iPhone ចំនួន3ដើមបាទផ្លាប់ដោយអេក្រង់មាន iPhone X បាទផ្លាប់ដោយអេក្រង់ដែរបាទអេក្រង់ឃើញថាបែកឡើងខ្មៅហើយចេញសនេះ iPhone 7បាទផ្លាប់ដោយអេក្រង់ដូចគ្នាអេក្រង់នេះចេញឆ្នោតហើយនឹងថាច់លែងដែរបាទចំពោះ iPhone 7ហ្នឹងបកកាត FID បាទហើយចំពោះការផ្លាប់ដោយអេក្រង់បងប្អូនអត់បាក់ចាំយូរទេបាទគឺអង្គុយរងចាំយកបានតែម្ដងបាទឥឡូវយើងបានផ្លាស់ប្ដូរជាមួយនឹងអេក្រង់ X ដូចរាល់ហើយបាទគឺយើងបានរក្សាមុខងារទ្រូធូនដូចដើមវិញបាទផ្លាស់ប្ដូរជាមួយនឹងអេក្រង់ X GX បាទប្រភេទអេក្រង់លេខ1 color ស្អាតចំពោះអេក្រង់ហ្នឹងគឺតម្លៃទូថ្លៃល្អហើយយើងសំចៃថាវិការមិនចាំបាច់ចំណាយច្រើនផ្លាស់ប្ដូរដល់អេក្រង់ស៊ីននេះតែបើយើងមានថាវិការច្រើនយើងផ្លាស់ប្ដូរដល់អេក្រង់ស៊ីនក៏បានដែរតែចំពោះអេក្រង់នេះគឺវាទូថ្លៃហើយចំពោះ iPhone 7ហ្នឹងគឺផ្លាស់ប្ដូរជាមួយនឹងអេក្រង់ប្រភេទអេក្រង់ល្អដែរបាទប្រភេទអេក្រង់ស្វាយ color ស្អាតអេក្រង់នេះគឺទូថ្លៃដែរចំពោះការផ្លាស់ប្ដូរអេក្រង់គឺយើងមានការធានាជូនរយៈពេល1ខែលើការប្រើប្រាស់មានបញ្ហាយើងនឹងប្រូជូនវិញបាទគ្នាក៏បានអង្គុយរងចាំយកតែម្ដងបាទបាទអរគុណច្រើនមែនតើបងប្អូនមួយមួយសម្រាប់ចំណុចចិត្តនៅលើហាងរបស់យើងបាទជាមួយ Vivo Y93 ហ្នឹងផ្លាស់ប្ដូរអេក្រង់ដូចគ្នាបាទអង្គុយរងចាំយកដូចគ្នាបាទអរគុណច្រើនមែនតើបងប្អូនមួយមួយសម្រាប់ចំណុចចិត្តនៅលើហាងរបស់យើងជួយបើហេងហេង